បូគីមថាក់ស្លៀកឡើងជន់ហោះទៅប្រកួតថៃបាកាពីម្សិលមិញមានអក្សរខ្មែរបាព្រឹត្តិចារបានស្គាល់ហើយនៅមីសក្រេនបាឆ្នាំ2021បាប្រចាំប្រទេសកម្ពុជាបាគឺកញ្ញាបូគីមថេងសុធីតាបាគឺដែលមានសម្រស់ស្រស់ស្អាតបាដោយកូនកាត់អនឌាបាតែម្ដង នៅប្រតិថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021នេះមីសក្រេនកម្ពុជាពីព័ត៌មាន26កញ្ញាបូគីមថេងសុធីតាបានធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជាទៅប្រកួតកម្មវិធីមីសក្រេនបាអ៊ីនធឺណលពីព័ត៌មាន26នៅឯភូមិកេតនៃប្រទេសថៃបាហើយ បាក់ក្នុងការចេញដំណើរដើម្បីតំណាងឲ្យប្រទេសកម្ពុជានេះដែរកញ្ញាបូគីមថេងសុធីតាត្រូវបានមហាជនអ្នកគ្រប់គ្រងលើវិស័យបបរកញ្ញាមានការជូនពរជឿជាក់យ៉ាងខ្លាំងថាមីសក្រេនកម្ពុជាពីព័ត៌មាន6រូបនេះនឹងបង្ហាញអ្វីដែលជាភាពអស្ចារ្យរបស់ស្ត្រីខ្មែរនៅលើឆាកអន្តរជាតិជាជាមិនខាន បាទដល់ឡាយអ្វីដែលកាន់តែពិសេសនិងគួរឲ្យចាប់អារម្មណ៍បាទនៅក្នុងពេលថ្ងៃចេញដំណើរដំបូងទៅកាន់ទឹកដីប្រទេសថៃកញ្ញាបូគីមថេងសុធីតាបានតុបតែងខ្លួនយ៉ាងស្រស់សោភានិងក្រងនៅឈុតយ៉ាងប្រពៃមួយឆ្នៃហូលពីខ្មែរដោយកាត់ដេរដោយហាងបានងារសា ដែលបង្ហាញពីភាពអស្ចារ្យនៃអត្តសញ្ញាណខ្មែរលើពីនោះអ្វីដែលកាន់តែមានមោទនភាពទៀតគឺឈុតនេះស្រស់ស្អាតបានរំលេចនៅអក្សរខ្មែរតម្បាញនៅនឹងសាច់ក្រណាត់ហូលតែម្ដងដោយអក្សរខ្មែរនោះបានសរសេរបង្ហាញថាបាទថ្ងៃទាំង7របស់ខ្មែរគឺច័ន្ទអង្គារពុធប្រហស្សសុកសៅនិងអាទិត្យ បាទអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមប្រិមិត្តកុំភ្លេចចូលរួមចុច Subscribe បរុចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃគណៈផងដែរខ្ញុំសូមអរគុណសូមជម្រាបលា